ករាជថ្មីនៃសមរភូមិគុនខ្មែរដ៏ធំបំផុតប្រចាំប្រទេសកម្ពុជាបានមកដល់ហើយអៃរ៉ាមហាកម្លាំងគុនខ្មែរអមពលដ៏មហាសាលរបស់អ្នកប្រយុទ្ធគុនខ្មែរស្ដែងពីការតតាំងកណ្ដាប់ដៃរន្ទះជើងកែងជង្គង់យ៉ាងព្រឺព្រួចមានត្រាប្រណីជាមួយនឹងដៃគូប្រយុទ្ធមកពីគ្រប់ទិសទីជើងខ្លាំងពិតប្រាកដនឹងខ្លាយជាម្ចាស់ប្រាក់រង្វាន់ភេសជ្ជៈបើកម្លាំងអៃរ៉ាថ្ងៃអាទិត្យទី1ខែកុម្ភៈនេះការប្រកួតបើកឆាកទូមិត្តភាពអន្តរជាតិកណ្ដាប់ដៃម៉ាស៊ីនរីគីសេងថងចេញស្វាគមន៍ជើងខ្លាំងមកពីអ៊ីរ៉ុងអាមៀរេហ្សាអ្នកលេងដៃធ្ងន់ហាត់ភីចេញតតាំងនឹងអ្នកលេងកែងរហ័សមូហាម៉ាត់ថេរីទូមិត្តភាពជាតិអ្នកលេងគុនខ្មែរមុកតាន់អ៊ុយទៀបប្រកួតជាមួយអ្នកប្រយុទ្ធកំពូលសំរុកធុនច័ន្ទសាលអ្នកលេងជង្គង់ស្រួចធុនប្រាក់ស៊ីនប្រកួតជាមួយអ្នកប្រដាល់គុនខ្មែរអាវុធខ្លីចនប៊ុនថងអ្នកប្រដាល់ផ្លៅខិនមានរិទ្ធរីគីម៉ាវិនប្រកួតជាមួយអ្នកប្រយុទ្ធសុភភ័យវណ្ណៈសំណាងសូមរងចាំទស្សនានិងហូបគេជ្រៅលើកទឹកចិត្តការប្រកួតអស្ចារ្យរបស់ពួកគេកុំភ្លេចថ្ងៃអាទិត្យទី1ខែកុម្ភៈនេះចាប់ពីម៉ោង3រសៀលតទៅនៅស្ទូឌីយោប្រដាល់ម៉ាស៊ីនត្រជាក់ខេមវូតស្ថានីយទូរទស្សន៍ CMC រិស័យកៅផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ CMC ព្រមទាំង Facebook Page CMC TV អៃរ៉ា Energy Drink CMC Sport អៃរ៉ាមហាកម្លាំងគុនខ្មែរឧបត្ថម្ភផ្ដាច់បុកដោយអៃរ៉ាធម្មពលខ្លាំងដូចដំរីអៃរ៉ាផលិតផលកូនខ្មែរ